ចំនួន143ត្រូវបានអាជ្ញាធរដុតកំទេចចោលក្រោយដកហូតបានពីការប្រព្រឹត្តបទល្មើស។ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី6ខែសីហាឆ្នាំ2021នេះបានដុតកំទេចកំភ្លើងកែច្នៃ143ដែលកំភ្លើងទាំងនេះគឺដកហូតបានជាបន្តបន្ទាប់ពីអ្នកប្រព្រឹត្តបទល្មើសខុសច្បាប់កន្លងមក។លោកឧត្តមសេនីយ៍ត្រីប៊ុនផេងស្នងការរងទទួលការងារអាវុធជាតិផ្ទុះនិងអគ្គិភ័យបានថ្លែងថាកំភ្លើងដែលបានដុតចោលនេះគឺជាកំភ្លើងកែច្ន